រវាងវៀតណាមនិងចិនផ្ទុះក៏ក្រោកឡើងវិញសារជាថ្មីដោយវៀតណាមអះអាងថាខ្លួនមានផុសតាំងប្រវត្តិសាស្ត្រច្បាស់លាស់ដែលកាន់កាប់ដែនតឹកយូរជាងចិនបងប្អូនប្រកាសជាបានជ្រាបហើយប្រពន្ធជាមួយនឹងប្រទេសវៀតណាមជាប្រទេសបែបណាបងប្អូនបានជ្រាបនឹងដឹងចេះជាមិនខានប្រពន្ធជាមួយនឹងរឿងរ៉ាវមួយរយៈចុងក្រោយនេះរឿងចំនួនដែនតឹកនៅក្នុងតំបន់កោះមួយចំនួនរវាងវៀតណាមនិងចិនគឺចាប់ផ្ដើម គឺចាប់ផ្ដើមក៏ក្រោកឡើងវិញសារជាថ្មីនិងមិនត្រឹមតែប៉ុណ្ណោះ៥3ដូចជាក岱បន្តិចម្ដងបន្តិចម្ដងដោយវៀតណាមបានអះអាងថាខ្លួនកាន់កាប់នៅក្នុងនោះគឺបែបប្រវត្តិសាស្ត្រយូរជាងចិនទៅទៀតស្របនៅពេលបច្ចុប្បន្ននេះក្រ ாய் ពេលដែរវៀតណាមគឺបានទទួលនៅក្នុងតំបន់មួយចំនួនហើយនោះយ៉ាងណាមិញចំណែកឯចិនឯនេះវិញក៏ធ្លាប់បានលើកឡើងផងដែរថា តាមការពិតដែនទឹកមួយចំនួនរបស់ចិនគឺជារបស់កម្ពុជាទៅវិញពពន់ជាមួយនឹងបញ្ហាដែលបានកើតមានឡើងអំពីរឿងរ៉ាវចំនួនដែនទឹកបែបប្រវត្តិសាស្ត្រមួយថ្មីទៀតរវាងនឹងចិននិងវៀតណាមកើតឡើងដោយសារតែវៀតណាមបានកំពុងតែគ្រប់គ្រងនៅក្នុងតំបន់មួយចំនួនជាដែនទឹករបស់ចិនឯចិនឯនេះវិញក៏មិនអាចឲ្យវៀតណាមវាយទីបានដោយងាយៗនោះទេក៏ຈັດការជឿបន្តបន្ទាប់ ទបៃជវៀតណាមប្តឹងទៅអង្គការអន្តរជាតិក៏ដោយប្រព័ន្ធជាមួយនឹងវៀតណាមបានបញ្ជាក់អំពីមូលដ្ឋានពេញលិញនិងច្បាស់លាស់ថាខ្លួនមានផតថាងបែបប្រវត្តិសាស្រ្តនៅក្នុងការទៀមទាដែនទឹកនៅក្នុងសមត្ថជនខាងត្បូងដែលមានភៀកគីចំនួនជាច្រើនរួមគ្នានិងអ្នកណោមពីនៃក្រសួងការបរទេសវៀតណាមបានបញ្ជាក់ជាថ្មីបែបនេះ នៅក្នុងថ្ងៃទី20ខែមករាឆ្នាំ2024ដោយបន្តថាអធិបតេយ្យភាពរបស់វៀតណាមគឺនៅលើដែនដីទឹកក្នុងសមុទ្រចិនខាងត្បូងតាំងតែពីសតវត្សរ៍ទី17មកម្ល៉េះសមុទ្រចិនខាងត្បូងជាដែនទឹកចំនួនដ៏ស្មុកស្មាញមួយកើតមានឡើងបើទោះបីជានៅពេលកន្លងមកបណ្ដាប្រទេសក្នុងនិមន្តអាស៊ាននឹងចិនបានជួបសន្តិនិរា ចរចាគ្នានឹងចិញ្ចាចសិក្ដីខ្លាំងកាមមួយចំនួនដើម្បីបន្ធូរបន្ថយភាពតានតឹងនិងកម្ដៅក៏ដោយដោយឆ្លើយតបជាមួយនឹងអ្នកសារព័ត៌មាននៅក្នុងថ្ងៃទី20ខែមករាឆ្នាំ2024លោកស្រីផាំងតុងហេងដែលជាអ្នកនាំពាក្យក្រសួងការបរទេសវៀតណាមបានបញ្ជាក់ថាក្រុមនៃទីក្រុងហាណូយដែលមានអត្ត អធិបតេយ្យភាពពេញលេញនៅលើទីសម្បទានខាងដបងដោយផ្អែកទៅលើផលតាំងបែបប្រវត្តិសាស្ត្រនិងផ្លូវច្បាប់នៅក្នុងការប្រកាសជាថ្មីនឹងជាចរន្តដងមកលើនេះមន្ត្រីក្រសួងការបរទេសចិននឹងក៏ដូចជាវៀតណាមក៏ធ្លាប់ចោទចាស់គ្នាចំពោះរឿងនេះម្ដងប៉ុន្តែប្រព័ន្ធជាមួយនឹងក្រសួងការបរទេសវៀតណាមឯណេះក៏បានបញ្តតថាអធិបតេយ្យរបស់វៀតណាមនឹងនៅលើកោះ ដែលមានឈ្មោះថាប៉ារ៉ាសែលគឺត្រូវបានបង្កើតឡើងចាប់តាំងតែពីសតវត្សទី17មកម្ល៉េះដោយផ្អែកទៅលើច្បាប់អន្តរជាតិនិងមិនត្រឹមតែប៉ុណ្ណោះលោកស្រីផាងគឺបានចាត់តាំងរដ្ឋសកម្មភាពនៃការគម្រាមកំហែងមកលើដែនតឹកមួយនេះគឺជាការមិនគោរពច្បាប់រដ្ឋធម្មនុញ្ញអង្គការសាសប្រជាជាតិនិងក៏ដូចជាបំពេញ ច្បាប់អន្តរជាតិយ៉ាងធួន្ងងយ៉ាងណាមិញមន្ត្រីกระทรวงការបរទេសវៀតណាមរូបនេះបានបន្តសម្ដៅទៅលើប្រទេសណាមួយដែលដាក់ច្បាស់ហើយថាគឺมันអាចលើកលែងจังหวัดสมมต็จันทร์ខាងត្បូងច័ន្ទនឹងក៏បានเตรียมទីដែលទឹកប្រមាណជាជិត90%ដែលជារបស់ខ្លួនមកវិញដោយផ្អែកទៅលើតต่างបែបប្រវត្តិសាស្ត្រនឹងច្បាប់អន្តរជាតិគួររំលឹកផងដែរថា កាត់បន្ថយនៃភាពតានតឹងនៅក្នុងសមមតិជនខាងត្បូងគឺត្រូវបានកាត់ឡើងឡើងវិញខ្សែជាតិថ្មីក្រោចពេលដែលវៀតណាមនៅតែទទូចចង់បាននៅក្នុងតំបន់កោះប៉ារ៉ាសែលនៅក្នុងនោះផងដែររដ្ឋថាភិបាលនៅទីក្រុងបេកាំងនៅក្នុងនោះក៏មានដូចជារដ្ឋថាភិបាលនៅតំបន់អាស៊ាននៅក្នុងឆ្នាំ2002ក៏បានដាក់ចេញនៅសេចក្តីថ្លែងការណ៍ ដែលអំពីប្រតិបត្តិការរបស់ភិគីពែព័ន្ធតំណឹងសមុតចិនខឹងត្បូងដែលហៅឈ្មោះថា DOC ហើយនៅក្នុងនាពេលបច្ចុប្បន្នភិគីទាំងពីរក៏បានបដិញ្ញាពនលឿនកិច្ចចលាចលទៅលើប្រតិបត្តិសមុតចិនខឹងត្បូងហៅកើតថា COC មួយថែមទៀតផងដែរយ៉ាងណាមិញការវិវត្តថ្មីថ្មីបន្តថែមទៀតខ្ញុំបាទនឹងធ្វើការជម្រាបជូនប្រិយមិត្តបងប្អូនបន្តថែមទៀតដោយចំណុចព័ត៌មាននេះមានប៉ុណ្ណឹង ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like